ដែលដើម្បីថាយ៉ាងខ្លួនរបស់យើងនឹងឲ្យស្ថិតនៅក្នុងគុណធម៌ណាយ៉ាងខ្លួនរបស់យើងឲ្យស្ថិតនៅក្នុងគុណធម៌ចឹងបានជាយើងខំប្រឹងប្រែងខំប្រឹងសិក្សារៀនសូត្រណាដែលថ្ងៃនេះគឺជាថ្ងៃដែលយើងត្រូវសិក្សាធម៌វិន័យគឺថ្ងៃពុទ្ធពី3ហ្នឹង300ខែបុកពុទ្ធសករាជ256363ត្រូវថ្ងៃទី23ខែកក្កដាឆ្នាំ2019ដូច្នេះយើងសិក្សាតាំងពីដើមរហូតមកនោះគឺដើម្បីបន្តនៅអាយុជីវិតរបស់ព្រះពុទ្ធសាសនាហើយយើងសិក្សានេះគឺតាក់ទងនឹងវិន័យកណាវិន័យបីបទដែលយើងសិក្សានោះជាសិក្ខាបទរបស់ញាតិញោមសិក្ខាបទរបស់យាយយាយក៏ប៉ុន្តែវានៅក្នុងវិន័យហើយវិន័យនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងណាគឺជារឿងគួរវិន័យនេះគឺជារឿងគួរព្រៀបដូចតាមឈើដែលរីកលូតលាស់ស្លឹកមានស្លឹកមានផ្កាស្រស់បំព្រើងបញ្ចេញនៅសោភ័ណភាពប្រកបទៅដោយពលុកដោយប្រឈឹងប្រឆៃទៅបានគឺអាស្រ័យតាមឈើនោះឯងមានរឹសចាក់ចុះទៅក្នុងផែនដីបើយកជីជាតិណាបើយកជីជាតិអញ្ចឹងតាមឈើនឹងដែលរីកស្រស់រីកតកានឹងគឺអាស្រ័យជីជាតិនៅក្នុងការបើកយករបស់ឫសហើយពិសេសនឹងគឺថាបើថាបានម្ចាស់នឹងបានម្ចាស់ដើមឈើនឹងយកចិត្តទុកដាក់ណាយកចិត្តទុកដាក់បីបាច់មើលហើយរក្សាឲ្យបានស្អាតល្អជុំវិញបរិស្ថានដើមឈើជុំវិញនឹងស្រោចទឹកដាក់ជីបន្ថែមដើមឈើនឹងរីកលូតលាស់កាន់តែល្អយ៉ាងណាវិញលំអនៃព្រះពុទ្ធសាសនានេះទាំងអស់ទាំងប្រព័ន្ធទាំងបព្វជិតបុរសស្ត្រីទាំងអស់នឹងគឺអាស្រ័យការដែលសិក្សាហើយយកទៅបប្រតិបត្តិតាមគោរពតាមប្រព្រឹត្តតាមបន្តអាយុជីវិតរបស់ព្រះពុទ្ធសាសនានឹងឲ្យស្ថិតនៅឲ្យតាំងនៅហើយកាន់តែរីកកាន់តែដុះដាលកាន់តែស្រស់បំប្រោងណាប្រៀបដូចជារុក្ខជាតិដែលបានបើកយកជីជាតិនឹងទឹក
យើងមកទំនប់បំរុងមេធៀងស្លឹកយ៉ាងណាសេចក្តីនេះក៏ដូចគ្នាដូចជាពុទ្ធម្ចាស់អញ្ចឹងខំប្រឹងប្រែងសិក្សារៀនសូត្រណាវិន័យខ្លះទៅធម៌ខ្លះទៅហើយរស់នៅសប្តាហ៍ថ្ងៃនឹងប្រកបទៅដោយគុណធម៌ចេះសម្រួលកាយសម្រួលវាចាសម្រួលចិត្តធ្វើកិច្ចណាធ្វើកិច្ចវត្តផ្សេងផ្សេងចំពោះអាចារ្យចំពោះឧបជាកិច្ចវត្តផ្សេងផ្សេងចំពោះព្រះសមាសំពុទ្ធណាប្រព្រឹត្តនៅវត្តខន្ធកៈផ្សេងផ្សេងឬក៏ដែលហៅថាវត្ត14ណាណាដែលហៅថាវត្ត14នោះគឺកិច្ចប្រតិបត្តិរួមនៅប្រចាំថ្ងៃនឹងចេះដោះសម្អាតកាយកាត់ដែលដូចថាចេះថែរក្សារាងកាយមានអនាម័យរត់ទឹកចាប់ខើរស់នៅប្រកបដោយអនាម័យមានសុជីវធម៌ប្រគល់ម្ចាស់នឹងទៅជាស្អាតស្អំដែរទីពើក៏ស្អាតស្បង់នឹងក៏វាស្អាតស្អាតនឹងគឺចង់បានន័យថាវាមិនកក្រិចទៅដោយក្អែលដីណាមិនទៅសើមងផ្សេងផ្សេងព្រោះបើតាមខ្ញុំកណាតឹងមានគុតចាអង្គខ្លាំង2ខែ3ខែគាត់បោកស្បង់ទៅម្ដងណាហើយបើធំយាមមិនដឹងប្រហែលខែបានលោកបោកម្ដងអើខ្មៅទៅក្រិចសិតតែគេហៅថាអាចបន្តើអាចចៃណាលោកឃើញអាខ្វៅខ្វៅហ្នឹងជាសេលោកតារៀងចាស់ចាស់ហ្នឹងណាអឺអានឹងហើយណែលោកអត់ចេះថែរបស់របរប្រើប្រាស់របស់ខ្លួននឹងខ្មៅឲ្យក្រិចហើយបើសិនជាបាទវិញណែឆាប់បាយចង់ចូលទេបាទក្រិចរួយអាស្រោបបាទនឹងស្អីទេខ្មៅចុកលិចចុកកើតនឹងខ្មៅពេញនឹងនឹងបានន័យថាម៉េចបានន័យថាការរស់នៅរបស់យើងនឹងវាអត់មានអនាម័យសុជីវធម៌ក្នុងការរស់នៅរបស់យើងនឹងវាអត់ល្អពេលខ្លះគំថាឡើយអនាម័យសុបីសុជីវធម៌ក្នុងការរស់នៅរបស់យើងនឹងក៏វាខុសទំនើបជ្រងេងចងាងរំខានគេរំខានឯងម៉ោងសឹងមិនព្រមសឹងមិនសឹងអង្គខ្លះមិនសឹងមានមូលហេតុគេមិនសឹងប៉ុន្តែគេប្រឹងទន្ទិញធម៌ស្ងាត់ស្ងាត់អង្គខ្លះមិនសឹងប៉ុន្តែរំខានគេណាប៉ុន្តែខ្លះនឹងរំខានដោយការទន្ទិញធម៌តែខ្លះទៀតរំខានដោយដេតិឆានកថាមានតែទៅមានស្គរទៅហូកជ្រៀវសោកអាក់អាយ
វងវែងចឹងអត់ត្រឹមត្រូវគុណចាស់យើងជាអ្នកបួសត្រូវមានសីលធម៌ក្នុងការរស់នៅយើងរស់នៅកុំឲ្យរំខានអ្នកដទៃខ្លួនយើងមួយហ្នឹងណាយើងសឹងក៏សឹងទៅយើងមិនសឹងក៏ហីទៅក៏ប៉ុន្តែកុំរំខានគេចឹងហើយតែកាលណាយើងរំខានគេយើងបង្កភាពចលាចលដល់គេការរស់នៅរបស់យើងហ្នឹងវាអត់រលូនទេបន្តយកមិនឆាប់ទេគង់តែបានខ្វែងគំនិតគ្នាគង់តែបានឈ្លោះគ្នាមើលបំណាំគ្នាអញ្ចឹងការរស់នៅរបស់យើងនោះវាអត់មានគេហៅថាសោភណៈជីវិតអត់មានស្រស់បំព្រងប្រៀបដូចជាដើមឈើដែលដុះទៅលើផែនដីដែរក៏ប៉ុន្តែអត់មានសោភណភាពបានអីសោភណភាពបើសត្វតែចៃសត្វតែស្អីណាដល់កើបើស្រលីគេហៅសត្វតែក្រាសត្វតែស្អីស៊ីនោះណាដែរវាអត់មានសោភណភាពល្អទេអញ្ចឹងដើម្បីឲ្យដើមឈើនឹងវារីកលូតលាស់បានល្អវាចាស់ឈើនឹងត្រូវចេះបីបាច់ថែរក្សាដើមឈើនឹងដាក់ទឹកដាក់អីអញ្ចឹងទៅឆាប់ធំបានផ្លែមានផ្លែមានការយ៉ាងណាមិញគុណធម៌ក្នុងព្រះពុទ្ធសាសនានេះដែលប្រគល់ម្ចាស់សិក្សារៀនសូត្ររាល់ថ្ងៃគឺជាការបីបាច់ថែរក្សាណាទៅអាយុជីវិតបព្វជិឧបសម្បទាព្រះភ្នំរបស់យើងនឹងឲ្យព្រះភ្នំរបស់យើងនឹងមានសោភណភាពដែលស័ក្តិសមជាអ្នកបន្តអាយុជីវិតរបស់ព្រះពុទ្ធសាសនាហើយដំណើរការទៅបានដោយល្អដំណើរការទៅបានដោយរលូនចម្រើនទៅដោយសិលចម្រើនទៅដោយសមាធិចម្រើនទៅដោយបញ្ញាបើមានគុណធម៌អីបញ្ញាឬក៏សមាធិឲ្យវារីកដុះដាលលូតលាស់ធំធាត់ទៅលុបទៅលុបទេក៏បានខ្លះខ្លះដែរតែគុណធម៌សិលនោះគឺត្រឹមត្រូវល្អនឹងគឺជារឿងប្រពៃស្អាតផលផងដូចសិលរបស់ប្រធេរៈមួយអង្គដែលស្អាតផលផងសំបីតែដួងព្រះច័ន្ទនឹងក៏ប្រៀបមិនបាននឹងសិលរបស់លោកដែរសិលលោកនឹងសិលល្អណាស់មកបងអត់មានបន្ទិលសៅមកស្មោកក្រោកទៅដល់ភាពទ្រុសិលបន្តិចបន្តួចណាចាប់តាំងពីលោកចេញសាងរំភោមកសិលរបស់លោកគឺបរិសុទ្ធត្រឹមត្រូវអានេះគឺជាគុណធម៌ណាគឺជាគុណធម៌ចាំបានថាយើងតែការណាគុណធម៌យើងល្អប្របីយើងសប្បាយចិត្តសប្បាយចិត្តនឹងគុណធម៌ដែលយើងមានហ្នឹងហើយក៏ត្រេកអរចំពោះកិច្ចប្រតិបត្តិផ្សេងផ្សេងសិក្សាធម៌វិន័យទៅសប្បាយចិត្តបានស្ដាប់ធម៌ស្ដាប់អានទៅសប្បាយចិត្តអត់មានកើតទុក្ខអត់មានមុខជ្រួញអីណាណីអត់ទេសប្បាយចិត្តក្នុងការបានទទួលនៅព្រះធម៌ហ្នឹងស្ដាប់ធម៌រាល់ថ្ងៃទៅ
ជក់ចិត្តចូលចិត្តសบายចិត្តអ្នកតន្ត្រីនាំទៅនេះនាំទៅនោះនឹងគឺអត់ទៅតាមទេរឿងសบายចិត្តក្នុងធម៌នឹងគឺជារឿងពិសេសថាដោយព្រះមហាកបិណ្ឌអីលោកសบายចិត្តណាស់បានចេញសាងប្រភ្នំនេះកាត់បង់នៅសេចក្តីកង្វល់ដោយទ្រព្យសម្បត្តិដោយអាមាត្រដោយការជួបជុំផ្សេងផ្សេងនិយាយទៅគឺអស់កង្វល់ក្នុងជីវិតពីដើមឡើយនៅជាស្ដេចនៅជាព្រះរាជានឹងទៅនេះទៅនោះសុទ្ធតែហែហមមានខ្ញុំពីលៀងមានបាវបំរើមានអាមាត្រមេទ័ពហែហមសុទ្ធតែទៅពីនិតទៅមើលមុនណាតែដល់ពេលចេញសាងប្រភ្នោះហើយស្រួលមិនខ្វាយខ្វល់អ្នកណាអ្នកណីលួចធ្វើឃាតធ្វើអីអត់ព្រោះតែបួនមានតែបាបមានតែស្បងមានតែចិត្តពលមានតែសង្កេតដីមានតែធម៌មកក្រមានតែបំពុងបញ្ជុលមានតែបញ្ជុលដែរតែប៉ុណ្្នឹងអីដែរមិនដែរស្អីទេគឺសម្រាប់ដែរស្បងចិត្តពលខូចណាវាធ្លុះធ្លាយម្ដងមកកាលមានតែបំពិតកោអីតិចតួចហើយថាអថបរខាបរខា8របស់អ្នកពូហ្នឹងអញ្ចឹងវាអត់មានសម្បត្តិមានទ្រព្យអីសម្រាប់ចោលលួចចោលឆក់ចោលប្លន់នោះទេអញ្ចឹងជីវិតលោកហ្នឹងប្រសើរសប្បាយរស់នៅក្នុងព្រៃហ្នឹងអាហារសុខានអាហារសុខានមានសេចក្តីសុខដាស់ណោមានសេចក្តីសុខដាស់ណោតែពោឡើងតែប្រកាសឡើងកណ្ដាលព្រៃកណ្ដាលវាលមួយអង្គឯងហ្នឹងក្នុងការនោះភិក្ខុទាំងឡាយមិនបានយល់អំពីជម្រៅនៃហរតីរបស់កបិនភិក្ខុហ្នឹងក៏ពោលថាកបិនហ្នឹងឯងពីមុនធ្លាប់ធ្វើជាស្ដេចសោយសុខក្នុងការមង្គលអាហារហ្នឹងក៏វាឆ្ងាញ់អ្នកបម្រើមានប្រុសមានស្រីស្អាតស្អាតសោយសម្បត្តិជាព្រះរាជាណាចឹងហើយដល់ពេលមកសាងប្រភ្នំនេះយ៉ាងម៉េចគឺអត់មានអ្នកបម្រើអត់មានអីចឹងទៅហើយដល់ទៅពេលឃើញលោកនៅក្នុងព្រៃមួយអង្គឯងពោលឡើងសុខណាស់ណោសុខណាស់ណោនឹងគិតថាមហាកបិណ្ឌនឹងប្ររពដល់កាមគុណហើយដែលធ្លាប់អាស្រ័យកាលនៅជាព្រះរាជានោះបាននាំរឿងនឹងមកក្រាបទូលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ហៅមហាកបិណ្ឌមកសាកសួរដឹងរឿងរ៉ាវក៏ព្រះអង្គមានពុទ្ធិកាសាវករបស់តថាគតនឹងមិនបានពោលប្ររពនៅខណ្ឌដែលនៅការមគុណដែលធ្លាប់អាស្រ័យមកពីមុនទេបុត្ររបស់តថាគតនឹងគឺពោលឡើងអាស្រ័យឡើងចំពោះសភាវៈបច្ចុប្បន្ននេះដែលមាននៅសេចក្តីសុខចឹងទៅក៏ព្រះអង្គទ្រង់សរសើរហើយក៏ទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ធម្មបៃតិសុខាន្តសេតិ
វុបបសន្នេអ្នកចេតសាអរិយពវេតិទេធម្មេសតិរមតិបន្តិតោចឹងណាកូនចាស់ធ្លាប់បានស្ដាប់បានរៀននេះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងបុគ្គលមានឲ្យធម៌អបិតិធម៌អបិតិសុខังសេតិបុគ្គលមានឲ្យធម៌អបិតិហ្នឹងតែដេកនៅជាសុខតែដេកនៅជាសុខហ្នឹងដេកនៅជាសុខយ៉ាងម៉េចគឺលោកដេកនៅជាសុខក្នុងអត្តភាពលោកហ្នឹងមិនលាយឡំទៅដោយកិលេសមិនលាយឡំទៅដោយរូបមិនលាយឡំទៅដោយសំឡេងមិនលាយឡំទៅដោយក្លិនរូបផលថាពាក់នេះមានតែសេចក្តីសុខពីព្រោះលោកមិនច្រឡំច្រឡំទៅដោយកាមគុណ5ដែលកាមគុណ5ហ្នឹងមនុស្សធម្មតាកម្រគិតផុតណាកម្រជាបានណាប៉ុន្តែព្រះធេរៈនឹងលោកគិតផុតលោកជាបានលោកសប្បាយចិត្តហើយក្នុងអរតីរបស់លោកហើយយើងវាដូចយើងសពថ្ងៃគិតមិនផុតជាមិនបានហ្នឹងមួយថ្ងៃមួយថ្ងៃខ្វល់ខ្វល់អារឿងកាមគុណនឹងយកអាកាមគុណនឹងឯងខ្វល់យកមកដាក់ក្នុងចិត្តហើយកង្វល់ខ្វល់រឿងកូនរឿងប្រពន្ធរឿងប្តីរឿងម៉ែរឿងឪរឿងបងរឿងប្អូនមិនចេះចប់រឿងនឹងវាអត់ចេះចប់ថ្ងៃនឹងខ្វល់ស្អែកក៏ខ្វល់ខាន់ស្អែកក៏ខ្វល់ខាន់ស្អែកមួយក៏ខ្វល់អាទិត្យនេះអាទិត្យក្រោយខែនេះខែក្រោយឆ្នាំនេះឆ្នាំក្រោយខ្វល់មួយជីវិតខ្វល់រហូតខ្វល់រកថ្ងៃសម្រាប់ខ្លួនឯងនឹងស្លាប់វាអត់មានណាបានតែនឹងមានបើជីវិតនឹងវាត្រូវការបើកិលេសនឹងវាត្រូវការរកពេលឯណាសម្រាប់សម្រាប់រកពេលឯណាសម្រាប់ទន្ទេបានអត់មានទេខ្វល់រហូតចឹងទៅខ្វល់រហូតដល់ថ្ងៃស្លាប់ទៅរកអាថ្ងៃមួយសម្រាប់ស្លាប់នឹងវាអត់មានប៉ុន្តែជិះមិនផុតគិតមិនបានវាត្រូវតែស្លាប់ចឹងដឹងថាខ្លួនឯងស្លាប់ហើយហ្នឹងនៅតែខ្វល់សម្រាប់ខ្លួនឯងស្លាប់ទៀតកូនចាស់ញាតិញោមធ្លាប់ដឹងតែអ្នកដែលខ្វល់សម្រាប់ខ្លួនឯងងាប់ហ្នឹងសម្រាប់ខ្លួនឯងស្លាប់ហ្នឹងតែបើខ្ញុំស្លាប់ទៅខ្ញុំយកខ្ញុំទៅដុតខ្ញុំកតៅណាខ្ញុំស្លាប់ទៅកុំយកខ្ញុំទៅដុតខ្ញុំកតៅខ្ញុំខ្លាចកតៅខ្ញុំស្លាប់ទៅដុតខ្ញុំចុះកុំយកខ្ញុំទៅកប់ខ្ញុំខ្លាចចង្រេចន្លេនឹងរុកច្មោះណាខ្វល់អារឿងងាប់ហើយនឹងងាប់ហើយនឹងនៅខ្វល់ទៀតណាយើងគិតមើលអាយ៉ាមុនពេលងាប់នឹងខ្វល់អើយខ្វល់កូនពៅរបស់ម៉ែកូនបងរបស់ម៉ែកូនតារបស់ម៉ែរបស់ឪសុខទុក្ខយ៉ាងណាយ៉ាងណីទេក្រោយពីម៉ែស្លាប់ទៅនឹងកូនដឹងយ៉ាងបិញយ៉ាងណាយោអាយ៉ាអាយ៉ៃអាយ៉ៃអាយ៉ៃយ៉ាងណាយ៉ាងណីទេហើយកូននឹងវា
រកស៊ីមានបានសំណុកសុខស្រួលត្រូវគ្នាបងប្អូនទៅវាមិនសូវអីទេតិចលោតថាកូននឹងវាអត់ត្រូវគ្នាទៅវាឈ្លោះវាបង្កាយវាកាប់ចាក់គ្នាដតើគេដតើអីទៅហើយគាត់ដឹងទៅតែពេលចិត្តងប់ហ្នឹងចិត្តស្លាប់ហ្នឹងចិត្តហ្នឹងឯងកង្វល់រហូតទុករហូតនឹកឃើញអញស្លាប់ទៅវាស្លាប់ទៅហើយក៏ប៉ុន្តែកូនហ្នឹងវាមិនដឹងជាសុខទុក្ខអីយ៉ាងណាយ៉ាងណីទេចិត្តទេសង្កលភេទុគតិបតិកង្ខាកាលណាដែលចិត្តហ្នឹងវាសៅបងចិត្តហ្នឹងវាក្រោធក្រៀតស្លាប់ទៅធ្លាក់ទៅកាន់ទុគតិមានអីខ្វល់តែរឿងកូនរឿងអីអីហ្នឹងស្លាប់ទៅកើតជាឆ្កែក្រោមផ្ទះនឹងទៅបងនៅជាមួយកូនហ្នឹងឯងឆ្កែផ្ទះកូនហ្នឹងកើតទៅជាមាន់ហ្នឹងទៅកើតទៅជាជ្រូកជាទាគោពពែអីទៅហ្នឹងនឹងទៅបងទៅព្រោះពុទ្ធិកាព្រះអង្គសំដែងចិត្តេសង្កលិទ្ធេទុគតិបតិកង្ខានោះចិត្តេគឺសម្ដៅទៅលើចិត្តណាចិត្តរបស់បុគ្គលណាក៏ដោយសង្កលិទ្ធេនឹងគឺថាវាសៅបងវាគ្រោតគ្រៀតសៅបងគ្រោតគ្រៀតដោយអីសៅបងគ្រោតគ្រៀតទៅដោយលោភៈខ្លះទៅទោសៈខ្លះទៅមោហៈខ្លះទៅវាមិនអស់មិនទៅវានៅជាប់តែមិនទៅកូនអញកូនអញសុខទុក្ខអីយ៉ាងណាយ៉ាងណីអីអីយាយខ្លះទៅងប់ចិត្តស្លាប់ហើយនឹងវាទ្រពសម្បត្តិនឹងវាច្រើនទុកណាយាយខ្លះតាខ្លះនឹងទុកទ្រពសម្បត្តិនឹងកែណាណាទុករួចទៅនៅស្ដាយចាយវាមិនទាន់អស់គឺថាខ្លួនឯងអាចនៅបានប្រទេសឆ្នាំទៀតបន្តឆ្នាំទៀតអត់ទៅវាមានចឹងអីម៉ាច់ចុកអត់មានយោគយល់ដល់បុគ្គលណាមកផ្ដាច់សង្ខារលោកយាយពកតាលោកតាពកតាទៀតតែនោះអាលុយទៅក្រោមខ្នើយហ្នឹង4-5,000ដុល្លារអីចឹងទៅណា4-5,000,000អីចឹងទៅមានអីនៅឡៃដល់គិតអាលុយហ្នឹងកើតនឹងធ្វើសត្វអត់សត្វសម៉ៅនៅក្នុងខ្នើយសង្កត់លុយនឹងតបងក៏មិនដឹងយ៉ាងអញ្ចឹងបានថាយើងត្រូវសិក្សាឲ្យបានច្រើនអប់រំឲ្យបានច្រើនជីវិតរបស់យើងនឹងស្រស់បំព្រងនឹងថ្លាស្អាតដូចជាជីវិតរបស់ព្រះអរិយបុគ្គលទាំងឡាយមានព្រះមហាកបិលជាដើមដែលលោកកាត់បងលះអស់ចឹងទៅអត់មានអឡោះអាល័យនៅក្នុងខាន់នេះណានៅក្នុងការមកគុណនេះក៏ពោលឡើងសុខណាស់ណោសុខណាស់ណោអានឹងដោយសារអីដោយសារបានក្រេបទីជក់នៅរូបនៃព្រះធម៌នេះដែលតែព្រះអង្គទ្រង់តែសម្ដែងប្រកាសថាធម៌បីទេសុខានសេតិនោះគឺបានក្រេបទីជក់នៅរូបនៃព្រះធម៌តែកាលណាបានក្រេបទីជក់នៅរូបនៃព្រះធម៌ហើយសบายហ៎វត្តសានេញចេតសាចិត្តរបែកស្អាតរបែកផលផងប្រគុណម្ចាស់ព
ប្រគល់ម្ចាស់ស្គាល់ទឹកអត់ណាទឹកកាលណាដែលទឹកនឹងវាដែលរងថ្លាស្អាតផលផងទឹកនឹងគួរដល់ការក្រេបផឹកគួរដល់ការប្រើប្រាស់ឆាន់ណាក្រេបផឹកនឹងគឺឆាន់ទឹកនឹងគួរដល់ការប្រើប្រាស់គួរដល់ការឆាន់យកទៅងូតក៏បានយកទៅផឹកក៏បានយកទៅលាងរបស់មន្ទិលសៅមកអីក៏បានប្រើបានគ្រប់កិច្ចការងារទាំងអស់ព្រោះទឹកនឹងវាស្អាតណាយ៉ាងណាមិញយើងបានក្រេបជាជក់រស់នៃព្រះទាននេះដែលបានផឹករស់នៃព្រះធម៌នេះព្រះធម៌នឹងដែលយើងបានផឹកបានក្រេបបានជាជក់នឹងគឺធ្វើឲ្យយើងនឹងសប្បាយត្រេកអររីករាយក្នុងចិត្តណាចឹងបានបងសំដែងនឹងធម៌បិតិសុខសេតិវិបស្សនេអ្នកចេតសានឹងរួចធម៌នឹងធម៌របស់អ្នកតាអរិយបវេតិតេធម្មេសមតិអរិយបវេតិតេធម្មេសតិរមតិបន្តិតោអរិយបវេតិតេធម្មេនឹងធម៌នឹងគ្មានធម៌អ្នកណាទេគឺធម៌របស់ព្រះអរិយៈលោកបានប្រកាសលោកបានសម្ដែងលោកបានតែងតាំងតកល់ទុកបើធម៌របស់ព្រះអរិយៈនឹងមានស្អីគ្មានស្អីទេមានតែសតបដ្ឋាន4ទេអញ្ចឹងទៅសមាបធាន4ទៅឥន្ទ្រីយ៍5ពលៈ5ពោជង្គៈ7អរិយវគ្គអង្គ8សិលសមាធិបញ្ញាចឹងទៅទៀតសិលភាវនាចឹងទៅធម៌នឹងមានស្អីទេក្រៅពីសច្ចៈធម៌ពួនក្រៅពីលក្ខណៈ3អីចឹងទៅណាធម៌នឹងគឺធម៌នឹងវិន័យទាំងឯងធម៌នឹងមានស្អីទៀតហើយព្រះអរិយៈលោកប្រកាសលោកសំដែងព្រះធម៌នឹងដើម្បីអីដើម្បីឲ្យយើងទាំងអស់គ្នានឹងស្ដាប់សិក្សាហើយបដិបត្តិតាមចឹងបានសេចក្តីសុខយើងអ្នកសិក្សាបដិបត្តិតាមបានសេចក្តីសុខកាយសុខចិត្តសบายត្រេកអរចំពោះព្រះធម៌នឹងរីករាយទទួលយកព្រះធម៌នឹងដៃដៃទាំងពីរធម៌នឹងគឺចឹងហើយដល់ទៅពេលចឹងទៅយើងនឹងមានឈ្មោះថាម៉េចកាលណាដែលយើងបានស្ដាប់ធម៌រឿយរឿយរឿយញើញើយស្ដាប់ហើយស្ដាប់ទៀតគ្រប់គ្រប់ការអញ្ចឹងយើងនឹងមានឈ្មោះថាជាបណ្ឌិតណាសតិរបន្តិបន្តិតោណាយើងមានឈ្មោះថាជាបណ្ឌិតបណ្ឌិតនឹងយ៉ាងម៉េចគឺបណ្ឌិតនឹងត្រេកអររីករាយក្នុងការស្ដាប់ធម៌របស់ព្រះអរិយៈនឹងសពសពការបន្តិតោនឹងគឺបណ្ឌិតហើយបណ្ឌិតនឹងគឺអ្នកប្រាជ្ញាបាច់ចាំទៅរៀនដល់ថ្នាក់ណាថ្នាក់ណីទេរាល់តែសិក្សាស្ដាប់ព្រះធម៌ដោយសេចក្តីគោរពកោតក្រែងនេះបានតែបានធ្វើតាមនឹងបណ្ឌិតបាទបណ្ឌិតក្នុងព្រះពុទ្ធសាសនានឹងមិនចាំបាច់មានឋានៈមានក្រិតមានក្រមអីទេបាច់ចាំរៀនឆ្នាំទី1ទី2ទី3បណ្ឌិតអនុបណ្ឌិតស្អីទេសំខាន់គឺចេះបណ្ណាបតិបត្តិបណ្ឌិតធ្វើបណ្ណាចេះបណ្ឌិត
ដែលរៀនទៅសិក្សាទៅបប្រតិបត្តិតាមទៅញ៉ាំបញ្ញាឲ្យដល់ត្រង់ឲ្យកើតឡើងចម្រើនពូជបញ្ញាណាចម្រើនពូជបញ្ញាឲ្យកើតមាននេះឯងគឺជាសភាពនៃបណ្ឌិតនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងយើងបំពេញថាចូលកាន់ព្រះពុទ្ធសាសនានឹងដើម្បីឲ្យគុណធម៌នឹងតោះតាក្នុងសន្តានរបស់យើងរីកធំធាត់ទៅដល់គុណធម៌គុណចាស់ត្រូវតែចេះសង្រួមកាយសង្រួមវាចាសង្រួមចិត្តណាពេលវេលាជាច្រើនរបស់យើងនឹងគឺយកអាពេលវេលានឹងប្រព្រឹត្តនៅអ្វីដែលជាប្រយោជន៍លះបង់អ្វីដែលអត់ប្រយោជន៍ចេញសិក្សាគោរពប្រតិបត្តិតាមព្រះធម៌ព្រះវិន័យទៅគុណម្ចាស់នឹងចម្រើនទៅដោយសិលដោយសមាធិដោយបញ្ញាដោយគុណធម៌ពុទ្ធបរិស័ទទាំងឡាយឃើញវត្តប្រតិបត្តិដ៏ល្អគោរពបូជាដោយបច្ច័យ4ជីវរបត់បានសនាសនៈគលានភេសជ្ជៈអញ្ចឹងទៅហើយយើងក៏ប្រព្រឹត្តព្រមចារ្យៈធម៌យ៉ាងសប្បាយបន្តទៅទៀតណាដោយជាព្រះធេរៈច្រើនច្រើនអង្គដែលនិមន្តទៅតាមព្រះចក្រពាលភេក្តីព្រះធេរៈច្រើនអង្គនិមន្តតាមព្រះសរិបុត្រព្រះមោគលានព្រះកស្សបៈក្តីលោកសប្បាយក្នុងហត្ថីរបស់លោករីករាយមិនកើតទុក្ខមិនសុខចិត្តរឿងនេះរឿងនោះសពគ្រប់បែបប្រការហើយអារឿងរ៉ាវក្នុងលោកនេះណាគប់ចាស់គ្រប់ព្រះអង្គត្រូវដឹងរឿងរ៉ាវខ្វាយខ្វល់ក្នុងលោកនេះបើយើងខ្វាយខ្វល់យើងកាន់តែខ្វាយខ្វល់កាន់តែរឿងរ៉ាវវាកាន់តែច្រើនកាន់តែមានអារឿងដែលខ្វាយខ្វល់ណាហើយមិនចេះចប់មិនចេះអស់មិនចេះហើយទេរឿងនឹងច្រើនណាស់ណាមិនចេះចប់មិនចេះហើយទេផុតពីរឿងមួយចូលរឿងមួយផុតពីរឿងមួយចូលដល់រឿងមួយរឿងរ៉ាវក្នុងលោកហ្នឹងខ្វល់មិនចេះអស់មិនចេះហើយប៉ុន្តែទោះបីជាខ្វល់យ៉ាងណាខ្វល់រហូតអស់ជីវិតរបស់យើងក៏មិនចេះចប់ដែរវាទាល់តែយើងទៅចេះបញ្ចប់ដល់ខ្លួនយើងដកចេញទៅសេចក្តីកង្វល់ការហួងហែងការជាប់ជំពាក់ការអាឡោះអាល័យទាំងអស់នឹងចេញទៅបើមិនចឹងនេះនៅតែខ្វល់រហូតទៅជីវិតហ្នឹងឧទាហរណ៍ថាធ្វើតែចៅអធិការមកអង្គមកវត្តហ្នឹងខ្វល់រឿងលោករឿងតារឿងយាយរឿងកូនឈើដាំដុះដុះរឿងស្រោចទឹករឿងបោះសម្រាមរឿងចង្ហាន់បងឯងចំអាបរឿងតំណាក់តំណងពុទ្ធបរិស័ទរឿងផ្សព្វផ្សាយប្រពុទ្ធសាសនាបែបមិនបែបមិនដើម្បីឲ្យពុទ្ធបរិស័ទនឹងបានដឹងបានយល់ធ្វើមិនឲ្យពុទ្ធបរិស័ទនឹងមានសទ្ធាជ្រះថ្លាចូលមកវត្តមកអារាមធ្វើបុណ្យធ្វើទានណាខ្វាយខ្វល់រឿងចង្ហាន់លោកខ្វះខាតអីសពគ្រប់បែបប្រការខ្វល់មែនតើត្រង់ពេលសឹងខ្លួនឯងដែលចង់បានណែគឺខ្វល់យ៉ាងហើយសួរលទ្ធផលចុងក្រោយបានស្អីទៅទេអាខ្វល់ក៏ប្រពន្ធហ្នឹងអាមិនខ្វល់ក៏តែប្រពន្ធហ្នឹងអញ្ចឹងរឿងរ៉ាវក្នុងលោកនេះវាមានសេចក្តីក្រវាយក្រវល់ច្រើនគេហៅថាបរិពោធហ្នឹងណា
ហើយបងតើកុហកនឹងគ្រប់គ្រងទីអាណាខ្វល់ឬដីឬបពួនឬកូនឬចៅហើយបងអ្នករៀបការផងខ្វល់អារឿងគ្រួសារខ្លួនឯងផងខ្វល់អារឿងគ្រួសារអ្នកដទៃផងណែខ្វល់មែនតើទៅអាគេការរួចហើយទៅណាអាគេលែងគ្នានោះបងទៅធ្វើឲ្យឯងខ្វល់ដែរអាការរួចហើយនោះវាទៅជាឈ្លោះទាស់តែងគ្នាលែងលះគ្នាចែកកូនចែកចៅចែកចានចែកឆ្នាំផ្ទះសំៃនោះវាខ្វល់ដល់អាអ្នកឯងធ្វើការងារដែរអាពេលការក៏ឲ្យឯងខ្វល់អាពេលឈ្លោះទាស់តែងគ្នាបែកបាក់គ្នាក៏ឲ្យឯងខ្វល់អីដល់នៅអានឹងកັບចាក់គ្នាចែកចានចែកឆ្នាំហ្នឹងក៏អាឯងយករាជការហ្នឹងក៏ខ្វល់ណាព្រឹងកង្វល់វិញមានច្រើននិយាយវាចេះចប់ចេះអស់ចេះហើយវាទៅរឿងច្រើនទៅទៀតអាការងាររបស់សហគមន៍ផងរបស់សមាគមន៍ផងឃើញទេការងារផ្សេងផ្សេងតាមក្រសួងស្ថាប័នផ្សេងផ្សេងអូច្រើនកកកដីណាស់និយាយមិនអស់ទេប៉ុន្តែសរុបសេចក្តីមករឿងរ៉ាវទាំងអស់ហ្នឹងគឺទីបំផុតទៅទៅទេអត់មានបានការអីទេទៅទេអលិឆិតតែមកថាយើងសិក្សាយើងរៀនសូត្រទៅយើងឃើញថាសេចក្តីត្រវាយក្រវល់ទាំងអស់ហ្នឹងអត់ប្រព្រឹត្តទៅជាប្រយោជន៍ទេអត់ប្រព្រឹត្តទៅជាប្រយោជន៍វាមានអីបានប្រយោជន៍បានសុខអត់មានទេអត់មានសុខស្ងប់ក្នុងចិត្តអីបន្តិចសោះណាចាំមានតែការអប់រំខ្លួនយើងណែឲ្យល្អតាមទៅក្នុងគុណធម៌គ្រប់ប្រអងគ្រប់គ្នាទៅរៀបចំជីវិតការរស់នៅប្រកបដោយសុជីវធម៌ទើបជីវិតរបស់យើងទៅជាសោភណៈជីវិតរឿងណាត្រូវខ្វល់ខ្វល់ទៅខ្វល់រួចទៅលះវាចោលទៅកុំយកវាមកអោបឯបាននាមិនចាំបាច់ខ្វល់មិនខ្វល់ទៅមកទេខ្វល់វាធ្វើអីខ្វល់ក៏វាមិនបានដឹងដឹងទេហើយតែខ្វល់ខ្លាំងមែនទេប្រយ័ត្នឈួតទេប្រាប់ទៅហើយតែខ្វល់មែនទេទៅប្រយ័ត្នឈួតសរសៃប្រសាទមិនដឹងស្អីស្អីគួរក្បាលវិញណែនណាត់តាត់តាត់ឬរាវសពគ្រប់បែបប្រកាយយំយែកស្រែកទួចយំរហូតដល់ទៅទឹកដក់ក្នុងភ្នែកយកមែនតែនហូតដល់រកទឹកដែកសម្រាប់ធោអត់មានក៏មានរកយ៉ាប់ចឹងលើប៉ុណ្្នឹងមកណែប៉ុណ្្នឹងចឹងហើយយើងតទៅទៀតយើងអត់មេរៀនណែសិក្សារៀនសូត្រធោអាបន្តពីថ្ងៃម្សិលមិញណែម្សិលមិញតតៃសុភីរេសុយេអ្នកគេចេះបដិខិតបដិខិតតាំងបដិខិតតវេវៈហោតេណាព្រោះថាការហាមគាត់ដោយមានទាំង3មានតែមួយព្រោះថាហាមគាត់តែពិតតែមិនដល់ដំណឹងហ្នឹងណាឥឡូវតបរៀនបន្តចុះបន្តមកបិទក្រហមសច្ចេសច្ចេដកលៀបណាណាសច្ចេបណាបណ្ណាហើយបណ្ណាហើយ
សច្ចេបណាកាយវាចាហេដល់ព្រះមកកាយវាចាហេកាយវាចាហេចេះសេះណាសំបីក៏បាត់ដែរកោសាអាយោវតស្រៈអាចោសាហោសាអេដល់ព្រះអបដកខេបិទ្វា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 អបជបដសអេណែដសអេកជខសអេបសអេតជវសអាអបដកខេបិទ្វាដកលៀនចិត្តេនចិត្តេនចិត្តេនចតសអេតជតសអេសំណងចិត្តេនចិត្តេនចិត្តេនដកព្រាតនេះសេនឹងអធិវាសេតេអធិវាអហតស្រអ៊ីវស្រអ៊ីសស្រអេតស្រអេអធិវាសេតេអាធិវាសេតេរថយដកព្រាកាយវាចាហេកាយវាចាហេអាសេទុខំលើកាយវាចាហេរួចកត្តពិសៈដល់ព្រាមកកត្តពិសៈចេះសេកត្តពិសៈដែរកត្តសរសេរកតជំតកត្តពិកតជំតរួចបើជំវើសជំសណាតម្រួតនោះតម្រួតហ្នឹងកាត់តពិសតជើងតសជើងសបើជើងវលសជើងសកាត់តពិសៈពិសៈកាត់តពិសៈកាត់តពិសៈកាត់តពិសៈសនិបាតដកព្រាបដកខេបស្សៈបដកខេបស្សៈបតស្រអេកជំខស្រអេបសជំសបបដិខេបស្សៈបដស្រអេកជំខស្រអេ
បសជាងសបដិខេបសិតដល់ឃ្លាអកតរណតោអកតរណតោអកករណតោស្រៈណោអន្តអកតរណតោតោណាអកតរណតោបដិខេបសអកតរណតោដកឃ្លាដកឃ្លាតាមអញផងសេឆៃធានអកិរិយាសមុទ្ឋានៈអកិរិយាសមុទ្ឋានៈសសេអកស្រៈអេរស្រៈអេយស្រៈអានសមស្រអុដជាងថស្រអាណស្រអំអកិរិយាសមុទ្ឋានំអកិរិយាសមុទ្ឋានំអកតរណតោអកតរណតោអកិរិយាសមុទ្ឋានំដល់ភ្លាកាយទ្វីរេកាយទ្វីរេកាយទ្វីរេណាកាយទ្វីរេចិត្តសេដែរកសអាយយកតើជវសអៀងរសអេវៈដកឃ្លាវៈចៃទ្វីរេវគ្គចៃទ្វីរេវគ្គចៃទ្វីរេដកឃ្លាចាក់ចាក់ចាក់ចោលវគ្គចៃទ្វីរេចាក់អាបន្តីបតីដកឃ្លាអបច្ចិតិអបច្ចិតិអបច្ចិតិនេះក៏ទេដល់នៅបតីអបច្ចិតិជាតិមិនមែនចាក់តិទេ
បើអសចចាក់អានេះអសចអានជាក់បច្ចិតិណាអាបតីអាបច្ចិតិព្រួយនៅណាខណ្ឌណាវេណោទ្វីរេសេតោណាវេណោទ្វីរេសសេមោណោស្រអូតើចង្វើស្រអ៊ីរោដាក់ស្រៈអេអានថាវេណោទ្វីរេដកឃ្លាបណ្ណាណាតោឃ្លាអាបតេអាបតេតោឃ្លានាមៈតោឃ្លាណថេអាបតេនាមៈណថេណាអបតិដកឃ្លានាមៈដកឃ្លាណថេគុណហើយចាំថេសេមិនណាតតថេអត់ណថេសសេណោតជិថោស្រអិអាណថេប្រែថាអត់មានណណថេសន្តិគោអាណថេសន្តិបរង្គសុខំពុំមានសេចក្តីសុខតតីក្រៅអំពីសេចក្តីស្ងប់ឡើយស្ងប់ឡើយតែមានអីទៀតតែស្ងប់ហើយសុខហើយពីព្រោះស្ងប់នឹងគឺជាឈ្មោះនៃព្រះនិព្វានព្រះនិព្វានព្រះនិព្វាននឹងយ៉ាងម៉េចព្រះនិព្វានអជាតឹងអជារៀបជាធឹងអសោកបរិទេវៈទុគតោមនោសាណានណាព្រះនិព្វាននឹងអត់មានជាតិអត់មានជារាអត់មានជាធិអត់មានមរណៈសោកៈប្រតិវៈទុក្ខទោមនោះនឹងឧបាយាឧបាយាសណ៎ណាសង្ឃតេនបញ្ចុប្បាទានខន្ធាទុក្ខាបំប្រួយនៅផ្លៃមកគឺឧបាទានខន្ធទាំង5នឹងជាទុក្ខហើយជាទុក្ខស្អីទៀតបានទៅដល់ព្រះនិព្វាននឹងសន្តិបាត់ទៅហើយណាព្រះនិព្វាននឹងឯងកំចាត់បង់នៅសេចក្តីទុក្ខកំចាត់បង់នៅសេចក្តីក្រវាយក្រវល់របស់សត្វទាំងអស់ពរិយកគំនិតមានក្នុងព្រះនិព្វានទោសៈក៏អត់មានក្នុងព្រះនិព្វានមោហៈក៏អត់មានក្នុងព្រះនិព្វានអញ្ចឹងព្រះនិព្វាននឹងគឺជាសេចក្តីសុខក៏ក្រៃលែងព្រោះប្រាសចាត់នៅកិលេសតិលសៅវងទាំងអស់នោះឯងព្រះនិព្វាននឹងគឺចាត់សាបណ្ដាសត្វលោកយើងខ្លះអឺព្រះនិព្វានខ្ញុំនៅកន្លែងនេះទៅកន្លែងនោះទៅកន្លែងណាអឺនៅតាកាអីចឹងទៅកន្លែងនេះត្បែកអីចឹងទៅនៅកន្លែងស្អីសំថាគីអីណាណីទៅកន្លែងគេចាក់លបាយស្អីស្អីហ្នឹងវាសបាយហ្នឹងសម្រាប់ពោះគេណាតាមពិតមិនចិត្តទេណាទៀបបល័យដាក់វិញសច្ចេបណាកាយវាចាហេអបតតិភិវ៉ាច
ចិត្តតេអ្នកអតិវិសេតេកាយវិជាហេតតបិសសបដខេបាសសអកករណតោអតិរយសមុទ្ឋានំកាយវិរេវចេវិរេចៈអបតតិអបច្ចតិមនោវិរេបណៈអបតិនិមេណថេត្រូវហ្នឹងប្រែដល់បន្ទាត់ប្រសិនបើភិក្ខុណាប្រសិនបើភិក្ខុប្រសិនបើភិក្ខុមិនបានហាមឃាត់ដោយកាយប្រសិនបើភិក្ខុមិនបានហាមឃាត់ដោយកាយបន្តបានហានគាត់ដោយកាយនឹងវាចាទេនឹងវាចាទេដកព្រាហើយទទួលដោយចិត្តហើយទទួលដល់ចិត្តហើយទទួលដល់ចិត្តដកព្រាតែងតែត្រូវអបັດតែងតែត្រូវអបັດតែតែត្រូវអបັດគួរនឹងប្រសិនបើភិក្ខុមិនបានហាមគាត់ដោយកាយនិងវាចាទេហើយទទួលដោយចិត្តតែតែត្រូវអបັດដល់ឃ្លាដោយកាយវិជ្ជាផងដោយកាយវិជ្ជាផងកាយវិជ្ជាបន្តែថាវិជ្ជាកាយទោះប្រព្រឹត្តទៅតាមកាយវិជ្ជាណាដោយកាយវិជ្ជាផងដល់ព្រះដោយវច្ចៃវិជ្ជាផងណាដោយកាយវិជ្ជាផងដោយវច្ចៃវិជ្ជាផងដោយកាយវិធាវាផងដោយវចេកវាផងដកឃ្លាជាអកិរិយាសមុដ្ឋាន
ជាអកិរិយាសមុដ្ឋានចេតសិកនេះអកិរិយាសសេអកសអេរសអេយសអាសមុដ្ឋានសសេសមសរុបដល់ចន្ទរស្អាតដល់ចន្ទរស្អាតនឹងណោជាអកិរិយាសមុដ្ឋានដល់ព្រះត្រូវអបັດណាត្រូវអបັດព្រោះមិនធ្វើនៅការហាមឃាត់ស្អីជាប់គ្នាណាត្រូវអបັດព្រោះមិនធ្វើនៅការហាមឃាត់ចា៎មិនធ្វើនៅការឃាត់ត្រូវអបັດព្រោះមិនធ្វើនៅការហាមឃាត នៅការហាមឃាត់ដូចនៅដកភ្លៀងដែលខ្លួនគប្បីធ្វើដែលខ្លួនគប្បីធ្វើដែលខ្លួនក៏បីធ្វើសរសេរជាប់គ្នាណាដោយកាយនិងវាចាដោយកាយនិងវាចានឹងស្រអេអានឹងពីគូដែលខ្លួនក៏បីធ្វើដោយកាយនិងវាចាព្រោះនៅខាងណោចំណែកអាបត្តិសេតតចំណែកអបັດចំណែកអបັດដូចនៅដែលត្រូវដោយមនោទ្វារដែលត្រូវដោយមនោទ្វារចេះសរសេរមនោទ្វារទេចា៎ណាមនោទ្វារទេណា
បានដកស្រអេយេណោមនៅទ្វារបារាអេនៅទ្វារសសេមោនៅស្រអូតើជីវោស្រអ៊ីរោហើយតែមិនតើតាស្រានឹងគេអានថាតើជីវោស្រានអានថាទ្វារមកពីគូស័កសម្លេងជាគូស័កពួកខ្មែរយើងហៅថាពួកអូណាគូស័កពួកអូពួកអូភាសាម៉ាឡេគូស័កនឹងអាគូស័កណាព្រួយនៅហើយចំណែកអាបាត់ដែលត្រូវដល់មនោទ្វាដកព្រៀនតិចមកមិនមានដល់តាំងទីគេណែហើយដល់បែបដល់អាចយល់មិនអីមិនមានមិនមានខាងខាងពីចុះបន្តសេចក្តីទាំងអស់នេះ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 គឺនៅដកភ្លាពរនីពីការទទួលដោយចិត្តពរនីអណរបាទណស្រីណស្រាស្រីស្រាហ្នឹងណមកដាក់ស្រាមកពរនីពរនាពីការទទួលដោយចិត្តណាពរនាពីការពរនាពីការទទួលដោយចិត្តយល់ហើយនៅលោកគាត់រួចហ្នឹងយល់ហើយអង្គស័យតែអត់យល់ទេគាត់មកបានថ្ងៃហ្នឹងតែទៅវិញទៅមើលហ្នឹងមើលឲ្យយល់ស្អែកដាក់ទៅយល់ស្អែកអានទៅយល់អានទៅយល់អានហើយទៅយល់គេណាបើប្រគល់ម្ចាស់មិនរៀនពិនិត្យមិនរៀនពិនិត្យមិនរៀនពន្យល់គេទេគាត់ចាស់រៀនប្រហែលឆ្នាំគាត់នៅតែពន្យល់គេអត់ចេញដែរចាំបានថាគ្រូមួយមួយដែលអង្គណាស់រៀនចេះច្រើនណាស់ប៉ុន្តែដល់ពេលឡើងមកបង្រៀនគេអត់កើតដោយសារហេតុអីគុណម្ចាស់គ្រាន់តែទៅរៀនប៉ុន្តែគុណម្ចាស់មិនដែលបានបញ្ចេញនៅវោហារ
មិនតែឡើងពន្យល់គេអានយល់តែខ្លួនឯងពន្យល់គេអត់ចេះមិនដឹងថាត្រូវនិយាយពាក្យស្អីដើម្បីឲ្យគេយល់ដើម្បីតែអានរួចអីរួចនឹងច្បាស់ឲ្យកន្លែងខ្លួនឯងច្បាស់ចេះមានទឹកមានទាស់ដំណាតែដល់ពេលឡើងនិយាយតាមនិយាយអត់ចេះធ្លាប់ជួបដែរនឹងចឹងណារៀនឯងរាប់ឆ្នាំពន្យល់គេអត់កើតដល់តែ2បូក2ទៅជា4ណាហើយសពគេសួរថា4នឹងមាន2ម៉ែដងណាហេតុអីបានទៅជា4អញ្ចឹងណាអត់ដឹងអត់ដឹងថាអត់ដឹងហេតុអីបានវាទៅជា4ដើម្បីឲ្យបាន4ធ្វើបែបយក2ទៅបងទៅ2បានវាស្មើនឹង4មានវិធីអីខុសនឹងអត់អត់មានទេមានធ្វើបែបយក2គូទៅ2 2 2ដង4 4ហើយមានអីឲ្យខុសនឹងទៀតអត់ដូចគេអើ1បង6 1មួយតងទៅ4អត់4ឯងមានអីខុសពីនឹងទៀតអត់មានស្អីគេយក3អើយក1បង3 4អត់ឯងមានអីខុសពីនឹងទៀតហ្នឹងយក6ដល់2អើយក6ដល់2 4ទៀតអានឹង4អត់4ឯងមានទៅបើអីឲ្យវាចេញទៅជា4ទៀតហ្នឹងមានកកោកោះច្រើនអើយក3បង1 4អត់4អើ1បង3 4អត់4ទៀតអញ្ចឹងតែប៉ុណ្ណឹងបើថាបើសិនជាយើងអត់បានឡើងពន្យល់គេយើងអត់បានសិក្សារៀនសូត្រអីយើងសុភើដាក់ទៅមិនចេះតែប៉ុណ្ណឹងយើងកាន់អាសភើតថាមិនចេះតែប៉ុណ្្នឹងឡើងមកនិយាយអត់អស់ទៅស្ដាប់ទៅយល់ដឹងមានន័យថាម៉េចណាអញ្ចឹងដើម្បីឲ្យយើងវាឆាប់ចេះឆាប់ដឹងឆាប់យល់ប្រគុណចាស់ហ្នឹងខំប្រឹងណាឡើងបង្ហាត់ឡើងទៅយល់រៀនឯកណានិយាយតាមត្រង់កាលពីកណារៀនកណាមើលសភើយ៉ាងណាមើលរួចទៅកណាពន្យល់បយោលនឹងបាច់ចាំមានគេស្ដាប់ទេអុយបយោលម្នាក់ឯងអាហ្នឹងគឺវាចេះអញ្ចេះចេះបានន័យថាវាចេះអញ្ចេះចេះបានន័យថាចេះគិតក្នុងគូបាររបស់ខ្លួនឯងហើយបយោលខ្លួនឯងអានេះវាចេះទៅវាចេះអានេះវាចេះទៅវាចេះអូអានេះចេះតាទៀតណាគិតខ្លួនឯងពិចារណាខ្លួនឯងឧទាហរណ៍ប្រសិនបើវិខមមិនបានថាគាត់ដោយកាយនឹងវាចាទេមិនបានថាគាត់ដោយកាយនឹងវាចាទេមានន័យថាបើកាលតែគេពូលមកពូលថាបើមានប្រាក់នេះចូលជារបស់លោកចាស់ចុះនោះហើយយើងអាចបានថាគាត់ដោយកាយបើវាចាទេហើយទទួលដោយចិត្តណែតែតែត្រូវបានដោយកាយវាផងដោយវិធីវាអូ
យើងអត់បានកាយយើងអត់បានវាដៃចិត្តហើយវាចាយើងអត់បានណាគាត់បន្តែចិត្តយើងអសบายទទួលណាត្រូវទទួលហើយចិត្តណាត្រូវបាត់ព្រោះមិនបានហានគាត់មិនបានហានគាត់ដល់អីគេកាយមិនបានហានគាត់ដល់កាយវាហើយនឹងវាចិត្តវាហើយត្រូវបាត់ត្រូវដល់ដល់អីគេបានហានគាត់បានហានគាត់បើត្រូវបាត់នៅក្នុងទ្វារអីទ្វារកាយនៅក្នុងទ្វារកាយហើយនឹងទ្វារវាចាវាចាចំណែកអាបានតែត្រូវដល់ទ្វារចិត្តណាមានចិត្តព្រីអូអាបានតែត្រូវដល់ផ្លូវចិត្តមានន័យថាម៉េចអាបានតែត្រូវដល់ផ្លូវចិត្តនោះមានស្ងាត់ស្ងៀមយ៉ាងនេះចំណែកអាបានតែត្រូវដល់មโนទ្វារមិនមានមโนទ្វារនឹងទ្វារចិត្តអត់មានតែមានមានដល់កាយហើយនឹងវាចាវាវាចាទេដោយសារអីដោយសារទ្វារកាយនឹងវាចានឹងអត់បានហានគាត់ហើយចិត្តត្រេកអរក៏ប៉ុន្តែបើសិនជាត្រេកអរដល់ចិត្តមែនតែកាយនឹងវាចាហានគាត់ត្រូវទោះអត់អត់ត្រូវទេហើយនិយាយត្រូវអត់បានទាំងដោយសារអីដោយសារមិនបានហានហានគាត់ត្រង់ហើយមិនបានហានគាត់ហ្នឹងឯងបានសង្ខារបត់នេះជាអកិកិរិយាណាដែលហៅថាអកិរិយាតោណាតែយើងកត់នោះអកិរិយាសមុទ្ធអាកករណតោយល់អកករណតោត្រូវបាត់ព្រោះការមិនធ្វើទៅហាទៅការហាពួតព្រោះសង្ខារបត់នឹងជាអកិរិយាឬក៏អកិរិយាសមុទ្ធាត្រូវបាត់ការឡើងអំពីការដែលមិនធ្វើមិនធ្វើទៅការហាគាត់ថាយោមមិនត្រូវទេយោមមានប្រសាងចិត្តមិនត្រឹមត្រូវតាមគណានព្រះវិន័យទេឬក៏អេអាទទួលទេអេតែតែប៉ុណ្្នឹងរួចខ្លួនបាទណាចឹងប៉ុណ្្នឹងអានរួចទេមើលទៅត្រឡប់ទៅវិញគិតពិចារណាសច្ចេបណៈកាយវិជាហេអបដខេបិថ្មាចិត្តេនអធិវាសេតេណាកាយវិជាហេកតបិសៈបដខេបាសៈអកករណតោអកិរិយាសមុទ្ឋានំកាយទ្វារេវចីទ្វារេចកអបតៃអបច្ចតេណាមទោទ្វារេបណៈអបតេនិវេណថេណាអូនចាំយកទៅវិញអានតែប៉ុណ្្នឹងទៅហើយមើលមេរៀនទីផ្សល់មិនទៅបន្ថែមទៀតមកប្រកបទេដឹងតែចេះហ្នឹងណាតែការសិក្សាថ្ងៃនេះប៉ុណ្្នឹងទៀតសូមអនុមោទនាណាឡើយយើងសូមបន្ទូលសិនចាំពីបន្តកិរិយាណាបដកិហណាកិរិយាទទួលនៅក្នុងសារដ្ឋទីបរិយិកាត្រង់សិក្ខាបទគន្ធកម្មកថាវណ្ណនេះពោលថាទេវិធ
យេចេតាបតិកហានន្តយេនវិជាយមេទេសាកុំក្នុងកិរិយាទទួលនេះប្រកបដោយអាការៈបិយាគឺកាយមួយវិជាមួយចិត្តមួយតាទទួលប្រកបដោយអាការៈបិយាគឺកាយញ្ញាបតិកហានន្តអូគនហានន្តទទួលដោយកាយខ្លួនឯងប្រាណអ្នកដតីឲ្យទទួលឲ្យកាយពីវាចាយបតិកហានាអូកេហាបានងទទួលដោយវាចាខ្លួនឯងឬប្រាណអ្នកដតីឲ្យទទួលដោយវាចាបីអ្នកអ្នកសាបតិកហានាសាទិយានាងទទួលដោយចិត្តឬមួយត្រីអោចំគួងមាននឹងប្រាតែគេទុកបានតាមបីខ្លួនឧបនិខតសាទិយានាអីយ៉ាងអាយាសានោតោទេវទេសច្ចេតេចន្ទេនសតិយតេកនហេតុកម្មោហោទេវិជាយៈអីយ៉ាងកបតេតេបដិខេបតេអនាបតេកបតិយោគលថាមាននឹងប្រណីចោជារបស់លោកចាចងប្រសិនបើថាដោយចិត្តចង់ទទួលតែមិនអង្គគាត់ដោយកាយឬដោយវាចាមាននឹងប្រាណីវិកុមិនទេយ៉ាងនេះមិនត្រូវអាបត្តិឡើយទៅជុំវិញវាចាប្រែទៅទៀតកាលបាទាយុពលថាមាននឹងប្រាណីចោជារបស់លោកចាចង់ប្រសិនបើថាវិកុត្រេកអរដោយចិត្តចង់ទទួលតែបានហាមគាត់ដោយកាយវាចាថាមាននឹងប្រណីមិនគួរទេយ៉ាងនេះមិនត្រូវអាបត្តិឡើយកាយវាចាហេវាអាបត្តិអបត្តិហេបិធ្វាវិអបត្តិហេបិធ្វាសិអេអបត្តិហេបិអាបិអត្រូវអបត្តិហេបិធ្វាបិសោធៈចតោភូវាអ្នកនេះទាំងអមហាកង្កបតិទេអ្នកសាទិយៈទេអបត្តិយេវំយ៉ាងទៀតទុកជាភិក្ខុបានបានហាមគាត់ដោយកាយនឹងវាចាតែមានចិត្តបរិសុទ្ធមិនត្រេកអរដោយគិតថាមាននឹងប្រណីមិនគួរដល់យើងទេយ៉ាងនេះក៏មិនត្រូវអាបត្តិតៃសោវិរិសោយេនៈកេនេចេបាដិខេតังបាដិខេតតវេវៈហោតេព្រោះថាការហាមគាត់ដោយវាទាំង3ទៀនណាមួយឈ្មោះថាហាមគាត់ដោយបិណ្ឌសច្ចេបាណកាយវាចាហេអបត្តិខេតបិណ្ឌបាចិត្តេញាងអភិវាសេតេកាយវាចាហេកត្តតេសัพបាដិខេតបេតសัพបាទកេបសៈអាការៈណន្តអាកិរិយាសមុដ្ឋានាកាយៈគ្នារេវចេធិរេចៈអាបតិអបច្ចតេមេនោធិរេបណ្ណាអាបន្តេនិមេណាថេប្រសិនបាភិក្ខុមិនបានហាមគាត់ដោយកាយទេហើយទទួលដោយចិត្តតែតែត្រូវអាបានដោយកាយវាផងដោយវចេវាផងជាអកិរិយាសមុដ្ឋានត្រូវអាបានព្រោះមិនធ្វើនៅតាមគាត់តែខ្លួនក៏បែរធ្វើដោយកាយនឹងវាចាចំណែកអាបានតែត
្រូវដោយមនោទ្វាមិនមានទាំងអស់នេះបរិញ្ញាអង្គីការទទួលដោយចិត្តសេចក្តីសេចក្តីទាំងអស់នេះបរិញ្ញាពីការទទួលដោយចិត្តសូមអនុមោទនីណាសូមចិត្តខុសសុភឹងនឹងដៃណាទុក្ខបត្តាចិន្នតុថាភយាបត្តាចិន្នភយាសោកាបត្តាចិន្នេសោកាហន្តសាពេបេតាដេតោសាទាំងឡាយទាំងពួងណែដល់ហើយនៅសេចក្តីទុំសូមឲ្យជាសัตว์បានសេចក្តីទុំទៅតែដល់ហើយនៅភ័យសូមឲ្យជាសัตว์បានភ័យទៅតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសัตว์បានសេចក្តីសោកទៅឡងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពពុទ្ធោត្រាថាអកេយអន្តេបរាសុខังពុំមានសេចក្តីសុំដតីក្រៅអំពីសេចក្តីស្ងប់ឡើយ